តើអ្នកធ្លាប់ទេគ្រាន់តែបានឮសំឡេងទូរស័ព្ទដែលម៉ែទេមកហើយសួរមកកាន់យើងថាញ៉ាំបាយនៅកូនទឹកភ្នែកវាក៏រលីងរលោងចេញមកដោយយើងមិនបានតាំងចិត្តព្រោះតែយើងដឹងច្បាស់ក្នុងចិត្តថានៅផ្ទះបានអ្វីឆ្ងាញ់ម៉ែនឹងនឹកដល់យើងជានិច្ចម៉ែគាត់ធ្វើម្ហូបឆ្ងាញ់ដែលយើងចូលចិត្តពេលនិយាយជាមួយគាត់នឹងបង្ហើបចេញមកថាបើកូននៅម្ហូបនេះច្បាស់ជាអស់ពីបាតឆ្នាំងហើយពុកម៉ែគាត់មិនបានបារម្ភត្រឹមតែយើងហូបឆ្អែតឬមិនឆ្អែតទេតែគាត់បារម្ភថាកូននៅទីនោះហត់ឬអត់តស៊ូជីវិតនេះទៅមុខទៀតបានទេសំឡេងញ័រញ័រដាច់ដាច់នៅក្នុងទូរស័ព្ទរបស់គាត់គឺជាក្តីស្រឡាញ់ដែលផ្ញើមកប្រាប់ថាបើស៊ូពុំរួចក៏ត្រឡប់មកញ៉ាំបាយផ្ទះយើងវិញណាកូនចាំទុកទៅបើមានឱកាសត្រឡប់ទៅលេងផ្ទះខ្លះត្រឡប់ទៅញ៉ាំបាយជាមួយនឹងពុកម៉ែទាន់ពេលដែលគាត់នៅមានកម្លាំងអាចឈរធ្វើម្ហូបរងចាំយើងទៅហូបជាមួយបានកុំឲ្យហួសពេលដែលត្រឡប់ទៅឃើញតែផ្ទះបាយតែគ្មានវត្តមានគាត់វាជាការពិតណាស់ឱកាសគួរតែផ្ដល់ឲ្យមនុស្សដែលមើលឃើញពីតម្លៃតែប៉ុណ្ណោះមិនមែនផ្ដល់ឲ្យមនុស្សដែលយកទៅបំផ្លាញវាម្ដងហើយម្ដងទៀតមេដែលល្អមិនមែនជាមនុស្សដែលផ្ដល់ឱកាសឲ្យគេដដែលដដែលនោះទេហើយក៏មិនមែនជាមនុស្សដែលចិត្តល្អគ្រប់ពេលវេលាតែត្រូវធ្វើជាមនុស្សដែលដាច់ខាតនៅក្នុងកលៈទេសៈដែលស័ក្តិសមការផ្ដល់ឱកាសលើកទី1គឺជាក្តីមេត្តាលើកទី2គឺជាមេរៀនតែបើសិនជាមានលើកទី3នេះគឺជាការចិត្តទុនដែលអាចបំផ្លាញប្រព័ន្ធការងារទាំងអស់កូនចៅមួយចំនួនគេមិនបានត្រូវការចិត្តតែគេត្រូវការច្បាប់ទម្លាប់ដែលច្បាស់លាស់ដើម្បីធ្វើឲ្យគេដឹងថាលោកនៃការពិតវាមិនបានវិលជុំវិញខ្លួនគេទេត្រូវចាំទុកថាការថែរក្សាមនុស្សមិនល្អទុកម្នាក់គឺជាការបំផ្លាញមនុស្សល្អៗមួយក្រុមហ៊ុនឆ្កែវាបង្ហាញដោយការលោតកន្ត្រងចូលទៅតែឆ្មាវាបង្ហាញដោយការអង្គុយក្បែរស្ងាត់ស្ងាត់ឆ្កែគឺជាតំណាងនៃក្តីស្រឡាញ់ដែលបើកបង្ហាញប្រៀបដូចជាមនុស្សដែលពូកែធ្វើការងារនិងសម្រុកចូលទៅរកគោលដៅដែលច្បាស់លាស់ចំណែកឆ្មាគឺជាក្តីស្រឡាញ់ដែលងាយងាយប្រៀបដូចជាមនុស្សដែលចាំគាំទ្រស្ងាត់ស្ងាត់តែមិនធ្លាប់ចង់បោះបង់ទៅណាយើងមិនអាចនិយាយបានទេថាអ្នកណាស្រឡាញ់យើងខ្លាំងជាងអ្នកណាបើគ្រាន់ត្រឹមតែគេមានវិធីបង្ហាញមិនដូចយើងនៅកន្លែងធ្វើការឬក្នុងគ្រួសារក៏ដូចគ្នាកុំកាត់ក្តីគេត្រឹមព្រោះតែគេមិនបានធ្វើដូចដែលយើងគិតចាំទុកទៅភាពខុសគ្នាមិនមែនជាបញ្ហាតែវាគឺជាភាពស្រស់បំព្រងដែលធ្វើឲ្យលោកនេះគួរចង់រស់នៅខ្លាំងជាងមុនរូបជាតិបទពិសោធន៍ជីវិតមនុស្សយើងបើមិនធ្លាប់សាកហូបស្ករទេគេក៏គ្មានថ្ងៃបានដឹងដែរថារូបជាតិផ្អែមនឹងវាយ៉ាងម៉េចជីវិតក៏ដូចគ្នារវល់តែស្ដាប់អ្នកដទៃនិយាយរវល់តែមើលអ្នកដទៃធ្វើយើងនឹងគ្មានថ្ងៃបានយល់ទេចង់ដឹងថាលំបាកខ្លាំងប៉ុណ្ណាត្រូវតែសាកហត់ចង់ដឹងថាភាពជោគជ័យយ៉ាងម៉េចត្រូវតែសាកតស៊ូកុំរវល់តែស្មានរូបជាតិនៃជីវិតអ្នកដទៃបើខ្លួនឯងនៅមិនទាន់បានភ្លក់ផងចងចាំទុកទៅអាត់កំបាំងនៃភាពជោគជ័យអាត់កំបាំងនៃភាពជោគជ័យមិនមែនរវល់តែគិតថាវានៅទីណាតែវាគឺជាការដែលបញ្ឈប់ការរលេះហើយក៏ចាប់ផ្ដើមអនុវត្តវាតែម្ដងអ្នកចាញ់អង្គុយចាំឱកាសតែអ្នកឈ្នះគេបង្កើតឱកាសនោះដោយខ្លួនឯងយើងចង់មានតែនៅដេកងើបយឺតចង់បានល្អតែនៅស្រឡាញ់សប្បាយដេកស្រមៃបន្តទៀតទៅព្រោះភាពជោគជ័យវាមិនធ្លាប់ដល់រង្វាន់ឲ្យមនុស្សដែលខ្ជិលទេចងចាំទុកព្រមទាំងខ្លួនឯងផងដែរធ្វើជាមេគេបើគិតថាការស្ដីបន្ទោសគឺជាការបង្ហាញអំណាចប្រាប់ឲ្យដឹងទៅថាអ្នកគិតខុសស្ដីបន្ទោសដោយអារម្មណ៍មានតែបង្កើតគំនុំស្អប់ខ្ពើមតែបើសិនជាបង្រៀនដោយសតិវាអាចនឹងបង្កើតលទ្ធផលការងារកូនចៅមិនមែនជាកន្លែងជះកំហឹងបើចង់ឲ្យការងារដើរបន្តបានល្អត្រូវចេះយល់ចិត្តមិនមែនប្រើពាក្យសម្ដីជន់ឈ្លីចាំទុកទៅមេដែលល្អគេនឹងប្រើខួរក្បាលដោះស្រាយបញ្ហាមិនមែនប្រើមាត់ស្ដីបន្ទោសដដែលដដែល មនុស្សពូកែពិតគេប្រើព្រះគុណនាំផ្លូវមិនមែនប្រើអំណាចមកជិះជាន់កុំកុហកខ្លួនឯងអីថាក្តីស្រឡាញ់អាចកែប្រែគេបានបើគេចង់កែប្រែគេកែប្រែខ្លួនឯងទៅយូរហើយការដែលគេមិនព្រមកែមិនមែនព្រោះយើងមិនទាន់ល្អគ្រប់គ្រាន់ទេតែព្រោះគេមិនព្រមជ្រើសរើសធ្វើដើម្បីយើងមូលដ្ឋានគ្រឹះនៃសេចក្តីទុក្ខគឺនៅលើចិត្តមូលដ្ឋានគ្រឹះនៃក្តីសុខក៏នៅលើចិត្តដូចគ្នាទោះមានក្តីសុខឬមួយកើតទុក្ខយើងត្រូវកែសម្រួលវានៅលើចិត្តត្រូវចេះស្វែងយល់ពីវាធម្មជាតិនៃជីវិតគ្មាននរណាកើតមកព្រមជាមួយនឹងភាពល្អឥតខ្ចោះពេញលេញសូម្បីតែម្នាក់នៅក្នុងផ្ទះតែមួយជាមួយគ្នាគ្មាននរណាម្នាក់មិនហត់ពុកហត់បែបពុកម៉ែហត់បែបម៉ែកូនក៏មានការហត់របស់កូនកុំគិតថាយើងហត់តែម្នាក់ឯងគ្រាន់តែចេះយោគយល់ចិត្តគ្នាមនុស្សក្នុងផ្ទះក៏មានសុភមង្គលហើយការស្គាល់ពាក្យថាគ្រប់គ្រាន់មិនបានធ្វើយើងខ្វះខាតទេតែវាធ្វើយើងមានគ្រប់គ្រាន់នៅបែបដែលចិត្តស្ងប់សុខមនុស្សដែលស្គាល់ពាក្យថាគ្រប់គ្រាន់ជាមនុស្សដែលមានក្តីសុខបំផុតនៅក្នុងលោកព្រោះគេបានជប់រត់ដេញតាមអ្វីដែលគ្មានទីបញ្ចប់និងមិនស្គាល់ពាក្យថាស្កប់ស្កល់ពេលខ្លាំងឆ្នាំនេះវាអាចនឹងពិបាកអាចនឹងហត់នឿយអាចនឹងមិនបានតាមអ្វីដែលសង្ឃឹមតែឆ្នាំក្រោយវាអាចនឹងល្អជាងការគិតក៏ថាបានមនុស្សគ្រប់គ្នាមានចង្វាក់ជីវិតរបស់ខ្លួនឯងគ្មាននរណាគេយឺតឬមួយលឿនខ្លាំងពេកសូមត្រឹមតែអ្នកដើរបន្តដោយស្ងប់សុខសូមត្រឹមអ្នកមិនព្រមចោះចាញ់នៅជឿជាក់លើខ្លួនឯងទោះបីថ្ងៃនោះលំបាកខ្លាំងប៉ុណ្ណាថ្ងៃមួយពេលវេលានឹងនាំយើងទៅរកកន្លែងដែលស័ក្តិសមយើងតែងតែព្យាយាមធ្វើមនុស្សគ្រប់គ្នាពេញចិត្តរហូតដល់ភ្លេចសួរបេះដូងខ្លួនឯងថាតើយើងនៅរីករាយធម្មតាអត់ការឈប់បង្ខំចិត្តធ្វើអ្វីដែលមិនគួរធ្វើវាមិនមែនជាការគិតតែពីខ្លួនឯងទេតែគឺជាការដែលព្រមទទួលស្គាល់ថាជីវិតមួយនេះយើងក៏មានសិទ្ធិសម្រាប់បានដូចគ្នានៅក្នុងជីវិតនេះយើងនឹងជួបមិនប៉ុន្មានអ្នកទេដែលស្រឡាញ់យើងទាំងក្រោយខ្នងនិងចំពោះមុខមនុស្សបែបហ្នឹងគឺជាអំណោយដែលទេវតាប្រទានឲ្យព្រោះតែគេមិនចាំបាច់សម្ដែងគេធ្វើអ្វីដែលជាខ្លួនឯងនៅជាមួយដោយភាពស្មោះត្រង់ចេញពីចិត្តមិនចេះធ្វើពុតធ្វើពើបើមានអ្នកណាបែបនេះនៅក្នុងជីវិតកុំបណ្ដោយឲ្យរបូតពីដៃឲ្យសោះកុំឲ្យខ្យល់មាត់អ្នកណាមកពន្លត់ពន្លឺរបស់យើងព្រោះតែគ្មាននរណាដឹងពិតប្រាកដទេថាយើងបានឆ្លងកាត់អ្វីមកខ្លះពន្លឺរបស់យើងមិនបាច់ចាំខ្លាំងស្មើព្រះអាទិត្យគ្រាន់តែឆ្លុះបំភ្លឺបានដោយរបៀបរបស់យើងប៉ុណ្ណឹងវាក៏ស្រស់ស្អាតអស្ចារ្យបំផុតហើយសេចក្តីទុក្ខមិនបានកើតចេញពីអ្វីដែលកើតឡើងតែវាកើតចេញពីចិត្តដែលមិនព្រមទទួលស្គាល់រឹតតែរើបំរាស់រឹតតែនឿយហត់តែបើសិនជាព្រមទទួលស្គាល់សេចក្តីទុក្ខនោះនឹងធូរទៅបន្តិចម្ដងបន្តិចម្ដងការទទួលស្គាល់ការពិតមិនមែនព្រមចាញ់តែវាគឺជាការផ្ដល់ពេលវេលាឲ្យចិត្តស្ងប់មនុស្សមួយចំនួនរវល់តែគិតរឿងកម្មចាស់រហូតដល់ភ្លេចធ្វើថ្ងៃនេះឲ្យល្អបុណ្យចាស់មានពិតតែបុណ្យថ្មីក៏បង្កើតឡើងបានកុំបណ្ដោយឲ្យពាក្យថាវាសនាមករារាំងចិត្តព្រឹកនេះនឹងល្អប្រសើរឡើងបានលុះត្រាតែថ្ងៃនេះអ្នកចាប់ផ្ដើមធ្វើវាពេលខ្លះជីវិតមិនបានត្រូវការសំណាងវាត្រូវការតែភាពក្លាហានបើមិនចង់នៅបែបនេះទៅរហូតក៏ត្រូវហ៊ានធ្វើអ្វីដែលមិនធ្លាប់បានធ្វើភាពក្លាហានមិនមែនមានន័យថាមិនខ្លាចតែវាគឺជាការដែលហ៊ានដើរទៅបន្តទាំងនៅភ័យខ្លាចដើម្បីបដូរយកឱកាសជីវិតដែលមិនធ្លាប់មានកុំបង្ខំចិត្តទៅផ្លូវដែលបេះដូងមិនចង់ទៅព្រោះបើទោះបីជាដើរលឿនខ្លាំងប៉ុណ្ណាក៏មិនអាចទៅដល់គោលដៅរបស់ចិត្តបានពេលខ្លាំងឈប់សម្រាក ក៏ចាត់ទុកថាកំពុងធ្វើដំណើរដូចគ្នាកុំសប្បាយចិត្តដែលមានមិត្តច្រើនខណៈពេលដែលអ្នកនៅមានផលប្រយោជន៍មិត្តស៊ីរកបានជាទូទៅតាមហាងតាមកន្លែងដើរលេងតែមិត្តស្លាប់រស់នឹងចេញមកនៅពេលអ្នកដួលនៅពេលដែលអ្នកគ្មានគេត្រូវការវាមិនបានវាស់ថាស្គាល់គ្នាមកយូរប៉ុណ្ណានោះទេតែវាវាស់ត្រង់ថានៅថ្ងៃដែលអ្នកអស់ពីខ្លួនឬមួយងងឹត8ទិសមនុស្សដែលជាមិត្តពិតប្រាកដគេនឹងដើរមករកអ្នកដោយខ្លួនឯងដោយមិនខ្វល់ទេថាយើងក្រីក្រខ្លាំងប៉ុណ្ណាមនុស្សយើងបានវិញ្ញាសាជីវិតមកមិនដូចគ្នាការប្រើប្រាស់ជីវិតវាក៏ខុសគ្នាបើនរណាម្នាក់ហុចថងសម្រាមឲ្យជាអំណោយអ្នកមិនចាំបាច់ត្រូវយកវាទុកត្រឹមយកវាចោលទៅបានហើយមិនចាំបាច់យកវាមកគិតមិនបាច់ចាំខូចចិត្តតែម្នាក់ឯងព្រោះតែជីវិតដែលត្រូវតស៊ូរាល់ថ្ងៃវាក៏ធ្ងន់លំបាកគ្រប់គ្រាន់ទៅហើយកុំទៅស្ពាយសម្រាមរបស់គេមកទុកក្នុងចិត្តយើងអីចាំទុកណាការដាក់វាចុះនឹងធ្វើឲ្យថ្ងៃព្រឹកនេះរបស់យើងស្រាលខ្លាំងជាងថ្ងៃនេះមិនតិចទេកុំខាតពេលយកទឹកភ្នែកទៅស្រោចដើមឈើដែលងាប់ហើយព្រោះបើទោះបីខំស្រោចរហូតដល់អស់ពីខ្លួនវាក៏គ្មានថ្ងៃត្រឡប់មកលាស់ត្រួយការព្យាយាមអូសទាញមនុស្សដែលគេមិនស្រឡាញ់យើងឬព្យាយាមនៅអ្វីដែលមិនអាចទៅរួចវាប្រៀបដូចជារងចាំផ្លែផ្កាពីដើមឈើដែលក្រៀមស្វិតងាប់ត្រូវទទួលស្គាល់ការពិតទៅថាទឹកចិត្តយើងមានតម្លៃកុំយកទៅចាក់ចោលនាំខាតប្រយោជន៍ចាំទុកកាត់ចិត្តពីដើមឈើដែលងាប់ហើយយកពេលវេលាទៅតាមក្តីសុខវាជារឿងធម្មតានៅក្នុងធម៌ថ្មីវិញល្អជាងសតិជាមួយនឹងរឿងដដែលបើគិតចង់ដើរបន្តទៅមុខមេត្តាកុំងាកក្រោយទៅមើលដោយភាពសោកស្ដាយកុំខូចចិត្តជាមួយនឹងការបែកបាក់កុំហូរទឹកភ្នែកដោយសារមនុស្សអស់ចិត្តកុំគិតថាបាត់បង់មនុស្សជាទីស្រឡាញ់ទៅព្រោះនោះត្រឹមតែជាមនុស្សម្នាក់ដែលមិនបានស្រឡាញ់យើងតែប៉ុណ្ណោះអ្នកធ្លាប់បានគិតទេរវាងក្តីស្រឡាញ់និងការដេកនៅជាមួយគ្នាដែលមនុស្សមួយចំនួនយកមកលោកឡំជាអត្ថន័យតែមួយស្ដាប់ខ្ញុំឲ្យច្បាស់ណាការដេកនៅជាមួយគ្នាមិនមែនជាក្តីស្រឡាញ់ទេការណាត់ជួបដោយស្នាមញញឹមក៏មិនមែនមានន័យថាចិត្តអ្នកនឹងស្រស់ស្រាយពេញលេញជានិច្ចនោះដែរការមានមនុស្សនិយាយជាមួយបំបត្តិការអបសុក24ម៉ោងឬមួយការមិនព្រមដេកដើម្បីតែរងចាំមនុស្សល្បិចកលច្រើនតបឆាតវាអាចត្រឹមតែជាការលងងប់ងល់ដែលអ្នកផ្សំគ្រឿងវាឡើងមកដោយខ្លួនឯងព្រោះអីក្តីស្រឡាញ់ដែលពិតប្រាកដវាមិនបានវាស់ពេលដែលអ្នកមានក្តីសុខលើក្រែនោះទេតែវាវាស់ពេលដែលជីវិតអ្នកកំពុងតែលំបាកគ្មានសេះសល់អ្វីហើយតើមានអ្នកណាគេនៅតែឈរក្បែរអ្នកមិនទៅណាក្តីស្រឡាញ់គឺជាមនុស្សដែលបានឃើញផ្នែកមួយនៃភាពងងឹតរបស់អ្នកមើលឃើញចំណុចល្អឬអាក្រក់របស់អ្នកទាំងអស់តែគេក៏មិនព្រមទៅណាចោលអ្នកគឺជាមនុស្សម្នាក់ដែលនៅតែអោបអ្នកណែននៅថ្ងៃដែលអ្នកស្រែកយំហូរទឹកភ្នែកខ្សោះខ្លួនហើយក៏ជាមនុស្សដែលតែងតែដាស់តឿនអ្នកថាអ្នកមានតម្លៃខ្លាំងប៉ុណ្ណានៅថ្ងៃដែលជីវិតអ្នកមើលឃើញតែភាពទទេស្អាតគេមិនចង់បានត្រឹមតែរាងកាយនោះទេតែគេព្រមនឹងមើលថែអ្នករហូតដល់ជីវិតចុងក្រោយទាំងនៅចំពោះមុខនិងនៅក្រោយខ្នងអញ្ចឹងហើយកុំបន្ទាបតម្លៃនៃពាក្យថាស្រឡាញ់ឲ្យសល់ត្រឹមតែទំនាក់ទំនងរយៈពេលមួយយប់ព្រោះតែក្តីស្រឡាញ់ដែលល្អពិតប្រាកដមិនមែនការតាមរកមនុស្សដែលព្រមដេកជាមួយអ្នកផ្ទុយទៅវិញគឺជាការទទួលបានមនុស្សដែលព្រមងើបឡើងប្រឈមមុខជាមួយនឹងភាពកាចសាហាវក្នុងពិភពលោកមួយនេះទៅជាមួយគ្នាជារៀងរាល់ថ្ងៃរហូតដល់ជីវិតចុងក្រោយសម្លាញ់ទាំងអស់ដែលបានចូលមកឃើញវីដេអូមួយនេះគ្នាសុំសួរអ្វីបន្តិចបានទេសម្លាញ់ធ្លាប់គិតដល់រឿងអនាគតពិតប្រាកដអត់10ឆ្នាំខាងមុខតើសម្លាញ់ចង់ឃើញខ្លួនឯងនៅចំណុចណាសម្លាញ់ចង់ឲ្យគ្រួសារមានជីវិតដែលល្អប្រសើរឡើងឬមួយបណ្ដោយឲ្យពួកគាត់នៅដូចដើមទៅរហូតសម្លាញ់សាកសម្លឹងមើលមុខពុកម៉ែមើលថ្ងៃនេះគាត់នៅធ្វើការងារធ្ងន់ដើម្បីយើងដល់ថ្ងៃមួយគាត់លែងមានកម្លាំងទៀតហើយចុះយើងមានសមត្ថភាពគ្រប់គ្រាន់មើលថែគាត់នៅតើយើងអាចឲ្យគាត់រស់ស្រួលជាងនឹងបានអត់ឬមួយចុងក្រោយគាត់ត្រូវមកលំបាកដោយសារតែយើងព្យាយាមមិនទាន់គ្រប់គ្រាន់គ្រប់យ៉ាងដែលយើងបានធ្វើថ្ងៃនេះនឹងមកកំណត់អនាគតពួកយើងបើយើងចង់ឲ្យគ្រួសារមានមោទនភាពបើយើងមិនចង់ឲ្យពួកគាត់នឿយហត់ទៀតខ្ញុំគិតថាពួកយើងត្រូវចាប់ដើមធ្វើតាំងពីពេលនេះមិនមែនត្រឹមតែគិតទេតែត្រូវសម្រុកចូលតែម្ដងព្រោះតែអនាគតយើងមិនមែនអាស្រ័យលើជោគវាសនាតែវាអាស្រ័យលើការសម្រេចចិត្តរបស់យើងនៅថ្ងៃនេះស៊ូៗទាំងអស់គ្នាដើម្បីខ្លួនឯងនិងគ្រួសារក្មេងជនបទអភិវឌ្ឍខ្លួន 99% នឹងអូសរំលងវីដេអូខ្ញុំ 1% ដែលចូលមកសួស្តីសម្លាញ់ គ្នាតែងធ្វើវីដេអូផ្ដល់កម្លាំងចិត្តឲ្យគេតាំងពីពេលនោះមកដល់ពេលនេះគ្នាមិនដឹងថាជួយបានអ្វីខ្លះនោះទេបើសិនជាសម្លាញ់នៅតែគាំទ្រគ្នាអាចចូលមក comment ក្នុងវីដេអូគ្នាបានគ្នាមិនមែនជាមនុស្សពូកែមិនមែនជាមនុស្សល្បីឬមួយចេះដឹងជោគជ័យអ្វីឡើយគ្នាត្រឹមតែជាមនុស្សម្នាក់ដែលធ្វើការយកប្រាក់ខែមួយរស់ចិញ្ចឹមខ្លួនឯងទោះបាក់ទឹកចិត្តក៏នៅខំប្រឹងសម្ដែងស្វែងរកអត្ថបទថ្មីៗដើម្បីលើកទឹកចិត្តសម្លាញ់ទាំងអស់នឹងខ្លួនឯងរាល់ថ្ងៃតាំងចិត្តណាស់ចង់អភិវឌ្ឍខ្លួនឯងហើយក៏ចង់ទាញដៃសម្លាញ់ទាំងអស់ឲ្យតស៊ូទៅជាមួយគ្នាបើសិនជាសម្លាញ់ទាំងអស់មិនស្អប់ខ្ពើមទេគ្នាសូមចូលក្រុមតែមួយតស៊ូជាមួយជីវិតនេះផងស៊ូៗទាំងអស់គ្នាក្មេងជនបទអភិវឌ្ឍខ្លួនមុននឹងសម្លាញ់បិទភ្នែកដេកយប់នេះសម្លាញ់បានធ្វើអ្វីឲ្យជីវិតផ្លាស់ប្ដូរខ្លះនៅពេញមួយថ្ងៃសម្លាញ់ចំណាយពេលវេលាទៅលើអ្វីលេងទូរស័ព្ទឬមួយដេករងចាំពេលវេលាល្អៗចូលមកគ្នាមានរឿងមួយមកប្រាប់សម្លាញ់ហើយក៏ប្រាប់ខ្លួនឯងដូចគ្នាមនុស្សដែលទទួលបានជោគជ័យគេមិនបានមកអង្គុយសម្រាកឬមួយអង្គុយលេងមុនដល់គោលដៅគេធ្វើវារាល់ថ្ងៃធ្វើដោយគ្មានការរងចាំការដាស់តឿនហើយក៏មិនបានរងចាំការបំផុសគំនិតដែរតែចំណែកគ្នានឹងសម្លាញ់ឯងវិញគ្រាន់តែហត់បន្តិចក៏ឈប់ហើយបោះបង់ពេលនេះគួរតែចងចាំទុកហើយបើមិនទាន់ជោគជ័យគ្មានសិទ្ធិសម្រាកយើងមានសិទ្ធិហត់តែគ្មានសិទ្ធិចោះចាញ់ព្រឹកនេះងើបឡើងម្ដងទៀតត្រូវតស៊ូឲ្យអស់ពីសមត្ថភាពរហូតដល់ក្តីស្រមៃព្រមចោះចាញ់យើងស៊ូៗទាំងអស់គ្នាក្មេងជនបទអភិវឌ្ឍខ្លួននៅពីក្រោយខ្នងស្នាមទឹកភ្នែកនិងការខកចិត្តរបស់ក្មេងម្នាក់អាចគ្រាន់ត្រឹមចង់ធ្វើអ្វីដើម្បីនរណាម្នាក់ឲ្យគេមានមោទនភាពសិនមុននឹងចាក់ចេញពីគ្នាទៅជារៀងរហូតហើយនឹងប្រហែលជាបំណងប្រាថ្នាដែលធំបំផុតហើយរាល់ថ្ងៃនេះព្យាយាមណាស់ហើយដែរតែគោលដៅវានៅឆ្ងាយខ្លាំងណាស់តែគ្នាក៏នៅតែមិនបោះបង់សម្លាញ់ទាំងអស់គ្នាក៏អញ្ចឹងដែរត្រូវតែបន្តទៅមុខទៀតរហូតដល់ដង្ហើមចុងក្រោយស៊ូៗទាំងអស់គ្នាក្មេងជនបទអភិវឌ្ឍខ្លួនអ្នកមានក្តីស្រមៃអ្នកផ្សេងទៀតគេក៏មានក្តីស្រមៃគ្រប់ជំហានដែលអ្នកបោះទៅហើយត្រូវខកចិត្តមនុស្សជាច្រើនទៀតក៏ដូចគ្នាអ្នកមិនមែនជាមនុស្សតែម្នាក់ក្នុងលោកនេះទេដែលមានអារម្មណ៍ថាបាក់ទឹកចិត្តចង់បោះបង់ព្រោះតែពិភពលោកមួយនេះវាទទួលស្គាល់ត្រឹមតែមនុស្សដែលមានការកំណត់អត់ធ្មត់និងតស៊ូមិនព្រមចុះចាញ់តែប៉ុណ្ណោះអញ្ចឹងហើយត្រូវចងចាំទុកបើថ្ងៃនេះអ្នកនៅតែខ្ជិលអ្នកនឹងដើរតាមក្រោយខ្នងគេរហូតទៅខ្លាចខ្លាំងប៉ុណ្ណាក៏ត្រូវតែជួបវាគ្មានប៊ូតុងឲ្យចុចរំលងវាគ្មានប៊ូតុងទាញថយក្រោយវាគ្មានប៊ូតុងចាប់ដើមឡើងវិញយើងធ្វើបានត្រឹមតែប្រឈមមុខជាមួយនឹងវាព្រោះតែនេះហើយគឺជាជីវិតដែលយើងមិនអាចគេចវេះបានតើសម្លាញ់ដឹងទេមនុស្សមួយចំនួនក្នុងពិភពលោកមួយនេះគេគ្មានសិទ្ធិហត់គ្មានសិទ្ធិចង់បោះបង់គ្មានសិទ្ធិនិយាយពាក្យថាឈប់សិនចាំធ្វើពេលក្រោយគ្នាបានជួបមនុស្សម្នាក់អាយុច្រើនជាងគ្នាពេលវេលាក៏តិចជាងគ្នារាងកាយក៏ទន់ខ្សោយជាងគ្នាតែគាត់នៅងើបពីព្រឹកនៅធ្វើការនៅតស៊ូទាំងដែលជីវិតមិនបានផ្ដល់ជំរឿសឲ្យគាត់ច្រើនទេឃើញដូច្នេះគ្នាក៏បានសួរខ្លួនឯងថាមនុស្សដែលនៅមានឱកាសតិចជាងយើងគេនៅមិនព្រមឈប់ព្យាយាមចុះយើងដែលនៅមានពេលនៅមានកម្លាំងនៅមានឱកាសតើនៅរារែកចិត្តដើម្បីអ្វីទៀតមនុស្សយើងមិនអាចរើសបានទេថាកើតមកយ៉ាងម៉េចតែយើងអាចជ្រើសរើសប្រើជីវិតបែបថ្មីបានបើសិនជាសម្លាញ់មានគោលដៅកុំរវល់ទៅនៅត្រៀមខ្លួនកុំរងចាំឲ្យប្រកបចិត្តព្រោះតែពេលវេលាមិនដែលចាំអ្នកណាចំណែកឱកាសក៏មិនងាយត្រឡប់មកជាលើកទី2ត្រូវហ៊ានសាកល្បងធ្វើវាខុសខ្លះត្រូវខ្លះដួលហើយក៏ងើបឡើងប្រសើរជាងមកអង្គុយសោកស្ដាយពេលក្រោយថាអញមានឱកាសតែមិនបានធ្វើវាសោះអ្នកធ្លាប់អង្គុយយំអត់អ្នកធ្លាប់សំងំកើតទុកម្នាក់ឯងនៅកន្លែងងងឹតដែរទេអ្នកធ្លាប់បាក់ទឹកចិត្តរហូតដល់ចង់បោះបង់ដែរទេអ្នកគិតចង់បោះបង់តែចុងក្រោយក៏មិនបោះបង់នេះហើយគឺជាសញ្ញាដែលប្រាប់ថាអ្នកនឹងទៅបានឆ្ងាយជាងនឹងអ្នកអាចទៅបន្តទៀតបានពេលខ្លាំងអ្នកអាចនឹងបន្តទៅទាំងឈឺចាប់ព្រោះតែនេះហើយគឺជាថ្លៃដែលអ្នកត្រូវបង់ដើម្បីឆ្ពោះទៅរកភាពរឹងមាំនិងភាពជោគជ័យស៊ូៗបន្តទៅខ្ញុំក៏ហូរទឹកភ្នែកម្នាក់ឯងមិនខុសពីអ្នកដែរយ៉ាងតិចបំផុតក្នុងជីវិតអ្នកគួរតែធ្វើឲ្យពុកម៉ែរបស់អ្នកមានអារម្មណ៍ថាសំណាងល្អដែលមានអ្នកជាកូនធ្វើឲ្យមនុស្សជាទីស្រឡាញ់របស់អ្នកសំណាងល្អដែលមានអ្នកជាគូជីវិតធ្វើឲ្យកូនអ្នកសំណាងល្អដែលមានអ្នកជាពុកម៉ែនិងធ្វើឲ្យខ្លួនឯងមានមោទនភាពចំពោះការប្រើជីវិតរបស់ខ្លួនឯងស៊ូៗក្មេងជនបទអភិវឌ្ឍខ្លួននៅអំឡុងពេលវេលាដែលអ្នកមានអារម្មណ៍ថាឯកាប្រៀបដូចជាចចកឯកោ ค ក្នុងភាពស្ងប់ស្ងាត់នោះឯងដែលអ្នកបានឮសំឡេងបេះដូងខ្លួនឯងបានច្បាស់បំផុតការធ្វើដំណើរដោយគ្មាននរណានៅក្បែរកាយមិនមែនជាសញ្ញានៃភាពទន់ខ្សោយទេតែវាគឺជាការពិសោធន៍ភាពរឹងមាំនៅអំឡុងពេលវេលាដែលគ្មានអ្នកមើលឃើញភាពក្លាហានដែលហ៊ានប្រឈមមុខជាមួយនឹងពិភពលោកដោយឯកាគឺជាហេតុដែលធ្វើឲ្យអ្នករីកចម្រើនដោយរឹងមាំគ្រប់ជំហានដែលអ្នកបោះទៅមុខគឺជាការតាំងចិត្តយ៉ាងពិតប្រាកដដើម្បីជំនះឧបសគ្គទោះបីជានឹងមិនមានផ្លូវដែលងាយតែវាក៏ជាផ្លូវដែលចចកឯកាដឹងច្បាស់ថាហេតុទាំងអស់នេះហើយនឹងនាំទៅរកភាពជោគជ័យដ៏អស្ចារ្យដែលគ្មាននរណាអាចធ្វើដូចហេសំឡាញ់គ្នាដឹងណាថាឯងហត់ពិតមែនចំណែកគ្នាក៏មិនចាញ់ឯងប៉ុន្មានដែរហត់ខ្លាំងរហូតដល់មិនហ៊ានប្រាប់ឲ្យគេដឹងព្រោះអីបើប្រាប់ទៅគេក៏យល់មិនអស់ដដែលរាល់ថ្ងៃនេះប្រើជីវិតទប់ខ្លួនឯងមិនឲ្យដួលមិនមែនព្រោះតែយើងទន់ខ្សោយកំសាកនោះទេតែព្រោះតែយើងតស៊ូមកយូរខ្លាំងពេកហើយយប់ខ្លាំងក៏អង្គុយគិតដដែលថាបើសិនអាចទាញពេលវេលាថយក្រោយបានតើខ្លួនឯងនឹងជ្រើសរើសជីវិតបែបហ្នឹងទៀតអត់តែចុងក្រោយក៏បានត្រឹមតែនៅស្ងៀមព្រោះតែចម្លើយវាឈឺចាប់រហូតដល់លើសពីការនិយាយចេញមកបានបើថ្ងៃនេះយើងមើលមិនឃើញផ្លូវមិនអីទេតែកុំអាប្រញាប់បន្ទោសខ្លួនឯងឬកាត់ក្តីថាខ្លួនឯងយ៉ាងម៉េចនៅអំឡុងពេលដែលខ្លួនឯងកំពុងទន់ខ្សោយខ្លាំងព្រោះតែមនុស្សដែលព្រមនៅឈឺចាប់បែបនេះគឺជាមនុស្សដែលមិនទាន់បោះបង់ខ្លួនឯងបើពិភពលោកនេះនៅតែចិត្តអាក្រក់ជាមួយយើងក៏សូមឲ្យយើងត្រូវចេះចិត្តល្អដាក់ខ្លួនឯងឆ្លងកាត់យប់នេះឲ្យរួចវាគ្រប់គ្រាន់ហើយចាំទុកណាបើសិនជាយើងនៅតែមានដង្ហើមជីវិតយើងនៅអាចបន្តទៅមុខបានជានិច្ចស៊ូៗទៅជាមួយគ្នាក្មេងជនបទអភិវឌ្ឍខ្លួនពេលខ្លាំងមនុស្សដែលមើលទៅដូចជាមិនអីផ្ទុយទៅវិញគេអាចនឹងជាមនុស្សដែលឈឺចាប់បំផុតហើយពេលខ្លះការដែលគេស្ងៀមស្ងាត់វាអាចជាការឈឺចាប់ដែលគ្មាននរណាមើលឃើញការបំផ្លាញគេដោយពាក្យសម្ដីអាចមិនឃើញលទ្ធផលភ្លាមៗតែថ្ងៃមួយថ្ងៃដែលគេគ្មានកម្លាំងចិត្តនៅសល់ទៀតគេនឹងចាក់ចេញទៅដោយអ្នកមិនបានសួរគេផងថាអូខេអត់កុំរងចាំឲ្យហួសពេលអ្នកត្រូវសម្រេចចិត្តហើយថាធ្វើជាមនុស្សដែលបន្សល់ស្នាក់34នេះទុកឲ្យគេឬមួយធ្វើជាមនុស្សដែលជួយព្យាបាលបើសម្លាញ់គិតថាខ្សែផ្លូវនេះវាគ្រោះថ្នាក់ខ្លាំងពេកគ្នានឹងប្រាប់ទៅត្រង់ៗថាមែនហើយវាគ្រោះថ្នាក់ខ្លាំងពិតមែនតែក្តីស្រមៃដែលអស្ចារ្យវាមិនធ្លាប់នៅតាមដងផ្លូវដែលសុវត្ថិភាពទេគ្រប់ជំហានដែលយើងបោះទៅវាពោពេញទៅដោយស្នាមរបួសពោពេញទៅដោយញើសពោពេញទៅដោយទឹកភ្នែកតែនឹងហើយគឺជាសញ្ញាសម្គាល់ថាយើងកំពុងតែព្យាយាមអភិវឌ្ឍខ្លួនពិតមែនមិនមែនប្រើជីវិតមួយថ្ងៃទៅមួយថ្ងៃទេមនុស្សកំសាកនឹងដកថយតាំងពីមិនទាន់ចាប់ផ្ដើមតែបើយើងជ្រើសរើសដើរបន្តទាំងដែលខ្លាចទាំងដែលឈឺទាំងដែលដួលនឹងហើយយើងកំពុងតែអាប់ដេត version ថ្មីដែលគ្មាននរណាម្នាក់អាចបញ្ឈប់បានចាំទុកក្តីស្រមៃដែលអស្ចារ្យវាមិនត្រូវការមនុស្សដែលគិតតែសុវត្ថិភាពទេតែវាត្រូវការអ្នកតស៊ូដែលសម្រុកចូលទៅក្នុងសមរភូមិនិងកុំតិចឲ្យខ្ទេចសោះត្រឹមតែជ័យជំនះ